បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះដែរត្រឹមថ្ងៃទី29ខែ11ឆ្នាំ2025បងប្អូនបាទថ្ងៃនេះដែរគឺ admin បានពំនាំតម្រុយមកចែកជូនបងប្អូនយើងផ្សងសំណាងរួចរាល់ហើយបងប្អូនបាទយើងមុននឹងដកតម្រុយថ្ងៃថ្មីយើងទៅមើលលទ្ធផលម្សិលមិញសិនបងប្អូនបាទស្រាប់លទ្ធផលម្សិលមិញថ្ងៃទី28បងប្អូនបាទស្រាប់ម៉ោង10កន្លះយើងឃើញថាយើងអាចបានត្រូវទេបងប្អូនអរគ្នាបាទអញ្ចឹងវាចេញ6ចេញ6ចេញ40ចេញ8អញ្ចឹងបងប្អូនយើងដល់គ្នាបាទអញ្ចឹងម៉ោង10កន្លះយើងអត់បានត្រូវមេស៊ីស្អាតយើងទៅមើលម៉ោង4កន្លះបន្តទៀតបងប្អូនបាទនេះបងប្អូនមកម៉ោង1កន្លះបងប្អូនអធិស្ឋានបងប្អូនម៉ោង1កន្លះអញ្ចឹងយើងបានចូល O3BD បងប្អូនបាទនេះ37យើងបានចូល30គួតហើយនឹង37បងប្អូនបាទអញ្ចឹងយើងបានចូល O3BD ចំណែកលេខត្រេងយើងមានឲ្យទៅ36 33បងប្អូនបាទអញ្ចឹងវាចេញ37ណាចេញ37 30 30គួតបងប្អូនបាទអញ្ចឹងយើងអត់បានត្រូវទេលេខត្រេងស៊ីមួយលេខអញ្ចឹងយើងបានចូលលេខអូដែរបងប្អូនយើងទាំងគ្នាបាទស្រាប់ម៉ោង1កន្លះអញ្ចឹងយើងមើលម៉ោង4កន្លះបន្តទៀតបងប្អូនបាទស្រាប់ម៉ោង4កន្លះបើនិយាយទៅយើងបានចូលអូច្រើនបងប្អូនយើងទាំងគ្នាបាទបើនិយាយទៅចូលទាំង4ប៉ុស្តិ៍តែម្ដងបងប្អូនបាទ30មិនមានឲ្យអូ30អូ20អញ្ចឹងបងប្អូនយើងបានចូលប៉ A នេះបងប្អូនបាទ30គួត BD 37 37ហើយនិង38អញ្ចឹង30ចេញ3ប៉ុស្តិ៍បងប្អូនបាទចេញ38 38 37 37អញ្ចឹងបងប្អូនបាទអញ្ចឹងយើងបានចូលអូយើងបានចូលអូឡើង4ប៉ុស្តិ៍បងប្អូនអរគ្នាបាទគឺចូលសាហាវមែនទែនម្សិលមិញហ្នឹងបងប្អូនចូលគ្រប់ទឹកបដ ாய் បងប្អូនបាទម្សិលមិញថ្ងៃទី23ស្រាប់3លេខលេខ admin គឺស៊ីមួយលេខបងប្អូនបាទ admin ឲ្យទៅ365 365វាចេញ537ណាបងប្អូនអញ្ចឹងស៊ីមួយលេខបងប្អូនបាទស៊ីមួយលេខអញ្ចឹងយើងឃើញថាលទ្ធផលម៉ោង4កន្លះយើងបានត្រូវច្រើនបងប្អូនបាទបានត្រូវច្រើនបានចូលអូតែក៏លេខត្រេងស៊ីមួយលេខបងប្អូនយើងទាំងគ្នាបាទ admin ឲ្យ37ប្រហែលជាបានត្រូវ2ប៉ុងបងប្អូនបាទ admin ឲ្យ36អញ្ចឹងស៊ីយើងមួយលេខយើងបានចូលអូដែរបងប្អូនបាទអញ្ចឹងយើងទៅមើលម៉ោង6បន្តទៀតបងប្អូនបាទបងប្អូនយើងឃើញវីដេអូ admin បងប្អូនបាទកុំភ្លេចជួយ like ជួយ share ម្នាក់មួយផងបងប្អូនយើងទាំងគ្នាបាទអញ្ចឹងស្រាប់ម៉ោង6កន្លះគឺយើងបានចូលអូ30ទៀតបងប្អូនបាទអូ30យើងបានចូល34ហើយមានឲ្យ33ចេញ34បងប្អូនបាទបងប្អូនបាទលេខទាំងម៉ោង1ទាំងម៉ោង4ទាំងម៉ោង6ស៊ីមួយលេខមួយលេខបងប្អូនបាទចេះតែរោនឹកឃើញបដ ாய் បងប្អូនយើងទាំងគ្នាបាទលេខស៊ីមួយលេខមួយលេខកាឡាត្រូវអញ្ចឹងខ្ទង់9ខ្ទង់40ខ្ទង់50អត់មានឲ្យខ្ទង់20អត់មានចាញ់ទេខ្ទង់20បាទមួយខ្ទង់ក៏មិនចាញ់ផងបងប្អូនបាទអញ្ចឹងយើងបានចូលអូ30ទាំងម៉ោង4ទាំងម៉ោង1ទាំងម៉ោង6អញ្ចឹងលទ្ធផលយើងបានត្រូវប៉ុណ្ណឹងស្រាប់ថ្ងៃទី28ម្សិលមិញបងប្អូនយើងទាំងគ្នាបាទបើនិយាយទៅចូលច្រើនបងប្អូនបាទចូលច្រើនបាទបងប្អូនយើងលេងដល់គ្រប់ទឹកតែម្ដងម្សិលមិញបងប្អូនយើងទាំងគ្នាថ្ងៃហ្នឹងយើងយកហេងហេងបន្តទៀតបងប្អូនបាទបងប្អូនកុំភ្លេចជួយឲ្យមេដៃម្នាក់មួយម្នាក់មួយផងបងប្អូនយើងទាំងគ្នាបាទសម្រាប់បងប្អូនយើងនៅទស្សនាថ្មីថ្មីបងប្អូនបាទអញ្ចឹងកុំឲ្យខាតពេលវេលាបងប្អូនយូរបាទគឺ admin សុំលុបតម្រុយថ្ងៃចាស់ដាក់តម្រុយថ្ងៃថ្មីជជូនបងប្អូនកំសាន្តតែម្ដងបងប្អូនបាទភ្លេចជិតដាច់ខែហើយបងប្អូនបាទថ្ងៃហ្នឹងយើងចូលថ្ងៃទី29បងប្អូនបាទទី29អញ្ចឹងស្រាប់លេខត្រេងថ្ងៃហ្នឹងគឺយើងមាន87 8 87ហើយនឹង89បងប្អូនបាទ87 89 7គួត74បងប្អូនបាទ7គួតហើយនឹង74អញ្ចឹងស្រាប់លេខអូមានអូ8អូ7បងប្អូនយើងទាំងគ្នាបាទអូ8ហើយនឹងអូ7បងប្អូនបាទលេខ A B C D បងប្អូនអរគ្នាបាទលេខ A B C D អញ្ចឹងស្រាប់លេខធំបងប្អូនបាទយើងមាន7 89 074បងប្អូនបាទយើងមាន7 89 074បងប្អូនបាទអញ្ចឹងស្រាប់2លេខក៏ដូចជា3លេខបងប្អូនឆ្លាញ់អាចផ្សងសំណាក់បានលេខ admin គឺយើងលេងចាប់ពីម៉ោង1បងប្អូនអម៉ោង10ម៉ោង10ម៉ោង1ម៉ោង6ម៉ោង4បងប្អូនបាទអញ្ចឹងលេខយើងលេង4ម៉ោងបងប្អូនបាទលេង4ម៉ោង ចឹងតម្រុយមានតែប៉ុណ្្នឹងឯងបងប្អូនយើងទាំងអស់គ្នាបាទសូមពឹងតែបងប្អូនយើងមួយបាទបងប្អូនដែលមើលតាម Facebook បងប្អូនកុំភ្លេចជួយ like ជួយ share បងប្អូនមើលតាម YouTube បងប្អូនគ្រាន់តែចុចជាវហើយនឹងឲ្យមេដៃ admin ម្នាក់មួយផងដើម្បីទទួលបានតម្រុយថ្មីថ្មីមើលជារៀងរាល់ថ្ងៃអញ្ចឹងជូនពរហេងហេងបងប្អូនអរគ្នាបាទ។